បាទគ្រូចាប់ដៃ holding hand KH សូមស្វាគមន៍คลิปនេះយើងដល់មេរៀនទី23ហើយមេរៀនទី23នេះយើងរៀនអានសរសេរអក្សរថបាទសូមបងប្អូនតាមដានទស្សនាពីដើមរហូតដល់ចប់ដើម្បីទទួលបាននូវខ្លឹមសារមេរៀនពេញលេញសម្រាប់ឲ្យកូនរៀនបំពន់បងប្អូនថ្មីសូមជួយចុច Subscribe Channel មួយផងឬក៏បងប្អូនអាច share នៅលើបណ្ដាញសង្គម Facebook របស់បងប្អូនដើម្បីឲ្យមេរៀននេះបានទៅដល់បងប្អូនដែលគាត់មានកូនរៀនថ្នាក់ទី1អាចរៀនបានផងបាទសូមឲ្យកូនបើកសៀវភៅមេរៀនទី23ត្រង់ទំព័រទី29បាទដំបូងរៀនអានវគ្គនេះគឺវគ្គខ្ញុំធ្វើវគ្គខ្ញុំធ្វើគឺយើងអានមេរៀនជាគំរូឲ្យកូនស្ដាប់មួយសារសិនអញ្ចឹងតោះយើងអានមេរៀនឲ្យកូនយើងស្ដាប់ទាំងអស់គ្នាថោអេធាថោអេធិថោអេធីថោអឹធឹថោអ៊ឺធឺថោអ៊ុធុថោអូធូថោអ៊ូធัวថោអឺធើថោអឺធឺថោអេធាថោអេថេថោអេថេថោអេថេថោអូថោថោអោថោថោអ៊ំធំថោអ៊ំធំថោអឹមធឹមថោអេធាថោអូធុថោអេធិថោអ៊ូធัวធាមិរាចៅធីចាំតាដុំធាមិរាបាទវគ្គនេះចូលវគ្គយើងធ្វើវគ្គនេះសូមនាំកូនអានមេរៀនតាមជាមួយផងតោះយើងចាប់ដើមថោថោអេធាថោអេធិថោអេធីថោអ៊ឺធឹថោអ៊ឺធឺថោអ៊ុធុថោអូធូ
thô ua thua thô thơ thô thưa thô thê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  thô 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 thơ thô thông thô thông thô thơm thô thiê thô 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 thế thô thua thia mẹ rìa chào thi chăm ta đùng thia mẹ rìa bà đã vệ nít chôl vệ nệ thơ vệ nít xôm tụ ở con an mê riêng đôi khuôn ánh bà đã xôm prao con triếm ta ở con chạp đàm án bà đã vệ riêng án dương chọp hỏi xin khâm thơ côn chè án mê riêng cục khnia chẳng dương chôl vệ riêng sơ sê bà đã vệ nít xôm ở côn triêm đầy so cả đá chung nôn rồi có xịp hấu nâng khmao đẩy chẳng ta dương sinh kết mơ cho là nà sơ sê so thô từng ọc khnia và dù mơ cho là nà tì muối cho là nà tì bí cho là nà tì bấy cho là nà tì bốn cho là nà tì pram cho là nà tì pram muối
ចលនាទី7ចលនាទី8បើអញ្ចឹងអក្សរថោមាន8ចលនាអញ្ចឹងតោះយើងនាំកូនយើងរៀនសរសេរអក្សរថោទាំងអស់គ្នាបាទចលនាទី1យើងគូសខ្សែកោងគួចមកខាងឆ្វេងបន្តិចចលនាទី2យើងគូសបន្ទាត់ត្រង់បន្តឡើងទៅលើចលនាទី3យើងគូសខ្សែកោងផ្កាប់2តង់មកខាងស្ដាំចលនាទី4យើងគូសបន្ទាត់ត្រង់បន្តពីលើចុះមកក្រោមចលនាទី5យើងគូសខ្សែកោងគួចមកខាងឆ្វេងបន្តិចនិងបន្តគួចទៅខាងស្ដាំចលនាទី6យើងគូសបន្ទាត់ត្រេតចុះមកខាងស្ដាំចលនាទី6យើងគូសបន្ទាត់ត្រេតចុះខាងស្ដាំបន្តិចរួចកោងឡើងបន្តិចចលនាទី7យើងគូសបន្ទាត់ត្រង់បន្តឡើងទៅលើចលនាទី8យើងគូសបន្ទាត់ត្រេតមកខាងឆ្វេងបន្តិចនិងកាច់ឡើងខាងស្ដាំបន្តិចរួចកាច់ចុះខាងស្ដាំបន្តិចវិញបានអញ្ចឹង8ចលនានេះបានជាអក្សរថោបាទមេរៀនអានសរសេរអក្សរថោយើងចប់ត្រឹមនឹងឯងសូមបងប្អូនឲ្យកូនវឹកហាត់អានសរសេរឲ្យបានច្រើនដើម្បីឲ្យពួកគេចេះចាំមេរៀនកាន់តែច្បាស់ហើយសូមឲ្យកូនកត់មេរៀនតាមសៀវភៅសិក្សាគោលផងបាទកត់ដាក់ក្នុងសៀវភៅសរសេរបាទហើយសូមអរគុណបងប្អូនដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទសូមអរគុណ